្ថមដោយស្រាបៀអានធឺរីករាយស្រស់ស្អាតពិសារដោយការទទួលខុសត្រូវអូខារីស្វេតភេសជ្ជៈអ៊ីយ៉ុងដែលល្អជាងគេបំផុតនៅប្រទេសជប៉ុនអូខារីស្វេតភេសជ្ជៈផ្ដល់អ៊ីយ៉ុងនឹងបំពេញជាតិទឹកក្នុងរាងកាយបានឆាប់រហ័សជាងគេអូខារីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងoriginal នឹងជាអាថាតាមគេទៅណាយើងមកស្រុកពេញក៏ហើយវានឹងឥឡូវបើខ្ញុំចង់សួរទៅអ្នកមីងថាស្និតរឿងអីគេស្និតថាស្និតរឿងស្និតសាច់ស្និតឈាមយើងចោះខ្ញុំនឹងមិនមកភ្ជាប់ចងមេត្រីជាមួយនឹងចៅតៃអូកូនខ្ញុំហ៎ខ្ញុំអូឯងធ្វើមិនដឹងនិយាយគ្នាថ្ងៃមុនហើយហើយហើយនិយាយហើយហើយប៉ិនអូនឹងគ្នានឹងឲ្យមានគូទៅប៉ិនខ្លាចលោកកូនតៃមិនមិនទៅវាពិបាកដែរឥឡូវនិយាយទួពីចៅនេះចៅអ្នកមីងនឹងគេរៀនចប់អីខ្លះគេចេះអីខ្លះអូលោកក្មួយយោនិយាយពីថាចៅខ្ញុំមិនចេះអួតតែមាត់ចៅនឹងពីថាធ្វើការអីមិនតែយិនមកចាត់បំផុតផ្ទះអីស្អាតដើរទៅស្រួលស្រួលលអលដួលងាត់អូជួយលោកស្រីមកថារៀនវិញចប់ផ្នែក design ចប់ design ចប់ផ្នែក design កន្លែងណាក៏អាចធ្វើបានដែរអូជួយបើគេរៀនចប់ design ហ្នឹងថ្ងៃណាបានគេទៅវត្តណាយើងទៅ design ទៀតដូចសួនច្បារនៅក្នុងបរិវេណវត្តចឹងទៅយើង design ជាងដូចហៅថាឥឡូវនេះ mode ផ្ទះ mode ពហិយគេសង់ម៉េចគេ design ចឹងតែចៅខ្ញុំវត្តតែថ្ងៃហ្នឹងមិនបាច់ធ្វើការងារមានអាចធ្វើមិនអស់ពេក design នៅតាមផ្លូវក៏វាធ្វើបានទៅលើផ្ទះក៏វាធ្វើបានក្នុងបន្ទប់ក៏វាធ្វើបាន design ហ្នឹង design គេថាគ្រប់កន្លែងវាធ្វើបានទាំងអស់ចំណាប់ចំនួនអូផ្នែក design design យ៉ាងម៉េចគេធ្វើឲ្យគេធ្វើកន្លែងឲ្យស្អាតរៀបចំអីនិយាយថាមិនថាប្រណិតហ្មងប្រណិតតែម្ដងរៀនចប់បរិញ្ញាបត្រខាង design រៀនចប់បរិញ្ញាបត្រខាង design ទៀត design អាប៉ោយក៏វារៀនដែរនេះ design ដែរនោះអាប៉ោយក៏វារៀនដែរកាលនៅស្រុកយកមកនេះរៀនថ្នាក់ទី1ជាន់ទី1ទីជួយឲ្យលួយក្បាលចង្អស់ហ្នឹងនេះរៀនមហាសែនរៀនហ្នឹងព្រោះច្រើនតែរៀនវាច្រើនតែរៀនប្រឡោះប្រឡុកអាអាមិនទៅរៀនចឹងហ៎អាកន្លែងកលុកកណ្ដាលហ្នឹងវាទៅអង្គុយរៀនអសរៀនអានវាអត់ចូលតាឡាទេតាមបលាយតាមអីវាទៅរៀនហើយវាទៅចូលតាអង្គចូលតាមកគេមិនចូលមក7មែនទេគេមិនចាញ់វិញមក10នោះមិនទៅចូលមក12មែនទេបាទអាមិនទៅចូលមក12វិញដេកចាំគ្រូឥឡូវឯងសោតមើលឥឡូវសោតគាត់ណាឥឡូវធំជាង1មានប្រហែលធំជាង2មានប្រហែលធំជាង3មានស្អីឯងធំជាងធំជាង1 2 2អើធំជាង2ធំជាង2 3ធំជាង3ធំជាង3 4 4ធំជាង4 5ធំជាង5 10ធំជាង5 6ធំជាង6ធំជាង6 7ធំជាង7ត្រូវធំជាង7ធំជាង7 8ខុសធំជាង7កសាំងកសាំងកសាំងធំជាង7 7ទូទូទេ7កសាំងធំជាង7ធំជាងកសាំងអីគេចុះធំជាងកសាំងខ្វាត់ខ្វាត់ធំជាងកសាំងមិនខ្វាត់អាឡោះធំជាងអាឡកដងធំជាងដងធំជាងដងក្រូចខ្វិចបាល់អូបាល់អានឹងគាត់ថាយើងនិយាយលេងទេតាមពិតវាមានធំជាង1 2ធំជាង3 4ធំ4 5ធំ5 6ធំ4 7ធំជាង7 8ធំជាង8 9ធំជាង9 10ធំជាង10កតាប់ណាកតាប់កំមុំកំមុំអ្ហ៎ជាងកំមុំចាស់ចាស់ធំជាងចាស់អាចអត់ធំជាងអាចហាយធំជាងហាយករេកាត់ផាច់ដូចអានេះវាចូលទៅឯណាឯណីទៅវិញវាមិនចំអាខាអាការងាររៀនហ្នឹងបានយើងវាមិនចេះលោកក្មួយនិយាយយូរយូរដូចចង់ចូលតម្រងអសនិទានឯវាចូលអសសិលតែខ្ញុំលឺមិនអីអ៊ំលឺសាសាច់សាឈាមសាសាច់សាឈាមនេះចង់ទូថាចៅគាត់នេះឥឡូវថាគេរៀនចប់ design អានោះគឺចរិតវានោះគឺថាកូនប្រុសនោះពេញលក្ខណៈពេញលក្ខណៈនិយាយពីថាសាច់ដុំដើរសាច់ដុំសាច់ម៉ាស្អាតមានសាច់ដូចម៉ាយាយយ៉ាងទេសាជាមួយណាគេអូសាច់ម៉ាយាយទៅនិយាយអីសាជាមួយខ្ញុំមានផ្សាយមកអាបិនសាជាមួយអីបិនអីជាមួយកូនតៃណាគេមកចង់ជាប់សាច់ជាប់ឈាមជាមួយកូនតៃតែកូននឹងសាច់ដុំឯងសាច់ដុំមកចៅយាយនោះយាយពីថាមើលទៅរូបរាងខាងមុខខាងក្រោយនេះដើរនេះមានសាច់សាច់ដុំពីមុខសាច់ដែរស្អាតពីមុខនោះមានសាច់ទ្រូងឯងតាមទ្រូងនឹងក៏សាច់សាច់ដូចយាយនឹងទ្រូងនឹងមានដូចគ្នាចឹងហ៎ខ្ញុំជឿអូមួមជឿណាយាយវាចាស់ហើយស្វិតអស់ហើយហើយរៀងកពុះកពោគេនឹងគឺស្អាតហ្មងអូយនិយាយពីថាអូយលោកក្មួយហើយមកសម្ោចវាល្អិលប្រុសសម្ោចទៅវាល្អិលសាច់ស្អាតប្រុសមែនប៉ុន្តែសាច់វាស្អាតអត់មានតែសាច់អីល្វីមល្វៀមទេកញ្ចក់ដៃកញ្ចក់ជើងឲ្យប៉និត
សាច់គេលលួងព្រោះសាច់អត់មានធ្នេហ្មងអត់មានធ្នេទេសាច់ទេអ្នកខ្លះដួលម៉ូតូដួលអីសាច់ស្រស់ស្អាតហ្នឹងមកលោកបងណាពីណាអូជិះមិនជិះទៀតនេះអាចទៅចុចអូតូទ្វារទេអញចឹងទៅហោធ្លុងចឹងបិទអូតូវិញអីអង្គុយប៉ះអូប៉ះអូតូរឿងទ្វារអូតូទ្វារអូតូមួប៉ោអូយលោកក្មួយមុនហ្នឹងមានអាប៉ោយរត់ពេញហ្នឹងទ្វារអូតូឯងអង្គុយប៉ះនេះអូតូហ្នឹងហើយទេខ្ញុំបារម្ភចេះខ្លាចតែកូនប្រុសហ្នឹងមកនេះវាដូចថាអត់ចេះមើលការខុសត្រូវមើលកូនតៃមើលកូនតៃរៀនចប់ច្រើនយឹងក៏លោកគេរើសណាខ្លាចតែវាមិនស្គកគ្នាមានអ្នកខាងនេះខ្ញុំទៅថាគួយតៃមិនពេញចិត្តកន្លែងណាវាឌីហ្សាញកន្លែងហ្នឹងឌីហ្សាញបានទៀតធ្វើគួយតៃមកស្អាតយីមិនចៅយឯងថមីហ្នឹងមែនហ្នឹងហ្នឹងស្អាតហ្នឹងគួយមិនអាប៉ោទេថៃអាប្រយ័ត្នធ្លាក់ថ្លើមវាមិនគេថាគេចប់ឌីហ្សាញហ៎គេរៀនឌីហ្សាញហ៎មែនអូយអ៊ំឯងតាំងធំមីហ្នឹងមែនធំមីហ្នឹងហ៎ឯងទីច្រឡំធំគ្រូហើយនៅហូលីវូដមែនទេណាធំមីចៅយាយណាអើចៅអញហ្នឹងហើយអែនអនឯងអត់ដូចខ្ទើយហ្នឹងដូចខ្ទើយស្អីអាហ្នឹងវាធ្វើលេងទេជ្រៀងជ្រៀងយ៉ាងខ្លះកូនតៃមិនព្រមហ៎ជ្រៀងស្អីលោកក្មួយគេចេះតែលេងសើចឃើញគេកូនតៃវាតតែរឹងពឹងហ្មងកន្លែងមនុស្សប្រុសខ្ញុំខ្ញុំឃើញខ្ញុំឃើញលឹកអាទៀមែនដូចលឹកលឹកចឹងលឹកអឺចឹងដល់ពេលដល់ពេលដល់ចឹងណាដល់ចឹងហ៎ចឹងខ្លាចកូនតៃមិនយកណាអត់ចៅយាយវាចេះតែលេងសើចទៅទេច្បាស់ហ្នឹងថ្ងៃមុនដើមមួយយាយសើចចេះអាយ៉ាប៉ុន្តែមួយយោអើយបើថាឲ្យធ្វើការងារផ្ទះប៉ិនិតចង់បោកផ្ទះក៏បានលាងចានក៏បានជូតផ្ទះក៏បានហីតែខ្ញុំអាសាឃើញកូនដែលចៅយាយឈ្មោះថូមីហ្នឹងថូមីអានទឹកនឹងខ្ញុំបិសោតវាត្រង់មកមុខគាត់ទៅសើមកមុខឯងខ្ញុំចង់ដឹងចូលមកក្នុងបន្ទប់ហ្នឹងគឺថាដាក់មាសដាក់ដុល្លារដាក់អីដាក់សាក់ចិត្តមើលអត់យកហ្មងអត់យកដាច់ខាតមិនខ្ចីចង់បានបោះនេះមិនខ្ចីចង់បានអូប៉ុន្តែមាសដុល្លារញ៉េដាក់លុយនឹងគ្រឿងអលង្ការអត់យកហើយមកបាត់ចង់បានទេមកបាត់បាត់លេវិញបាត់លេបាត់អាប្រេងអិលវិញវាយកទៅអីវាខ្ញុំឆ្ងល់ហ្នឹងអេប្រេងប្រេងអិលបាត់បាត់បាត់លេអត់សល់ប៉ុន្មានទេថ្ងៃមុនខ្ញុំដាក់ប៉មដាក់សេរីអត់ហូបទេអត់ហូបទេទៅហូបហូបចេកណាអត់ទេមិនចឹងកូនមិនខុសគេចឹងមិនចេកមិនថាអត់មានដៃជើងរួមរួចរបស់ក្នុងផ្ទះខ្ញុំឆ្លាញ់កន្លែងហ្នឹងប៉ុន្តែវាដាក់មាសពេញដាក់ដុល្លារមិនយករឿងអីវាយកលេនេះយកទៅធ្វើអីយកអាពេញហ្នឹងឃើញចេះណាលោកក្មួយចុះកន្លែងហ្នឹងកន្លែងគេដាក់របស់ចុះលេវានៅកន្លែងហ្នឹងវាមិនសមចឹងវាយកចេញពីកន្លែងហ្នឹងទៅទុកក្នុងហើយថ្ងៃមុនទៅចក្រានបាយទៅចក្រានបាយខ្ញុំឃើញសាច់ឃើញម្ហូបស្មានគេឃ្លានតែអត់ភូមិយកសាច់យកម្ហូបពេញទូទឹកកកចាប់យកអាពេញអិលយកធ្វើអីណាប្រេងអិលស្អីចេះលោកក្មួយនៅពេញឆាហ្នឹងយកទៅធ្វើអូយវាយកវាយកទៅម៉េចយកទៅបៃលុកសមរភូមិបៃលុកសមរភូមិអីណោយកទៅឲ្យយាយជៀនត្រីណែអូយាយអត់មានខ្លាញ់យកឲ្យម៉ាក់យាយជៀនត្រីឲ្យវាអស់ខ្លាញ់ហ្នឹងអស់ចិត្តអស់ចិត្តនឹងចេកនេះណាហើយអត់ហូបអាចេកទុំនេះហូបចេកខ្ចីនេះចាវាយកធ្វើគ្នាហ្នឹងយកសូមលក់ប្រហុកអីហ្នឹងចាក្មួយអាចេកខ្ចីហ្នឹងកំពុងកកផ្ទះគ្នាវាមិនល្អចង់ទៅដាក់ចេកទៅឲ្យវាសុខភាពល្អកំពះហ្នឹងមកវិញចាបើយកចេកទុំថ្ងៃមុនចេកទុំវាញ៉ាំបានទៀតចេកទុំចេកទុំ5អស់តែឯងយកទៅធ្វើម៉េចពូជកាយងាត់កាយងាត់កាយងាត់ធ្វើធំមីថៃចាប់ឯងញ៉ាំឯងញ៉ាំខ្ញុំវាអត់ស្រួលពោះម៉ាក់យាយដាក់ទៅឲ្យវាល្អយកបន្ទោបងទៅវាស្រួលហើយនឹកឃើញមិនដាក់ឈ្មោះចៅយាយដាក់ឈ្មោះធំមីអីគេស្រឡាញ់ខ្លួនឯងមុនដំបងយាយដាក់អាគីណាយាយដាក់ឈ្មោះមុនដំបងចៅគីអាគីអើយអាគីតែឲ្យគេថាយាយអើយខ្ញុំអត់យកទេខ្ញុំស្រឡាញ់ធំមីធំមីចឹងដូរពីអាគីមកដាក់ធំមីទៅអូធំមីនឹងមិនអូហ៎ធំមីនឹងមិនធំមីភាសាអង់គ្លេសប្រែជាខ្មែរប្រែជាខ្មែរប្រែថាខ្ទឹមជ្រក់នេះប្រែឲ្យចំគេហៅថាវាបមីគេហៅស្អីតាមពីទៀវអេវើនេះភាសាមើល Excuse me opportunity អូអញច្រឡំចូលប្រាំងពេលលើឡៃអំប្លៃពេលលើតែលើតើមកអូខ្ញុំរំលឹកអាមេរៀនខ្ញុំរៀនហ្នឹងហ្នឹងហើយអូកាលពីជំនាន់យាយនៅរៀនក៏ធ្លាប់ជួបដែរអាមេរៀនអាតេលតែទៅហ្នឹងហ្នឹងបងសេគូសុយស្គាល់សេអាម៉េចគួយសមាត់អ៊ីនឡាតែទៅហ្នឹងឡាតែទៅក្បាលក្បាលបាទឡាតិតទៅចាប់ផ្លៃឡានឡាតិតឡាតិតទៅចាប់ផ្លៃឡានឡាតែទៅក្បាលឡាត្រីតទៅខ្ចោត្រីតអូពោះបាទវាមានយ៉ៃ
លាមិនទាន់ដល់បាទឡាសាញឡាសាញឡាសាញភាសាបារាំងអនុងទុំភាសាអញ្ចឹងឡាសាញដាត់ទៅហ៎យ៉ាឡាឡាដាត់ទៅអេឡាឡាស្អីឡាដាត់ទៅហ៎ឡាដាត់ណាឡាដាត់ទៅឡាដោតទៅបាទឡាដោតទៅឡាដោតនេះគឺដោតទឹកដាំទឹកអេដោតភ្លើងដាំទឹកកាលពីយាយនៅរៀនយាយឈ្មោះឡាក្លូសមកកញ្ញោតែយាយឆ្លាតមួយលោកគួយយាយការរៀនវាមិនសូវចេះដែរណាមើលសួរទុយអាវិញ្ញាណដប់មីអ្ហាចាទុយអាយើងដប់មីអូអាយុប្រហែលហើយអាយុប្រហែលហើយអាទុយនឹងអាយុប្រហែលហើយអាចាអាវិញ្ញាណដប់មីហ្នឹងវាអាយុប្រហែលហើយចង់ធ្វើអាទុយវាអាយុប្រហែលហើយអញ្ចឹងវាអាយុប្រហែលហើយអាទុយនឹងគេចង់ធ្វើអាទុយអាយុប្រហែលហើយចាអានោះមិនបងសួរចង់ធ្វើអាទុយមិញហ៎បងសួរជើងមួយប៉ែលបងសួរជើងមួយប៉ែលជើងមួយប៉ែលដល់ដេកពេតមួយប៉ែលហើយមួយប៉ែលដេកពេតហើយបងសួរជើងមួយប៉ែលហ្នឹងបងសួរជើងមួយប៉ែលតមែនទេគេហៅបងសួរម៉ាស៊ើអាហ្នឹងគេអូម៉ាស៊ើម៉ាស៊ើហ្នឹងគេបងសួរមែនទេដូចយើងជំរាបសួរចឹងបាទស្កេតកលវូបាហុងគូទ្រូស្កេតកលវងបាហុងគូត្រង់ស្កេតកលវូនេះជាបារាំងគេហៅឲ្យចំគេហៅថាតាំងទីក្រឹតបារាំងណាណាស្កេតកលវូបាហោងគូទ្រូឆ្កិចកលបងបាហោងគូត្រង់ឆ្កិចកលបងអានោះវាគេបរាំងគេនិយាយទៅពេលជួបគ្នាគេត្រូវនិយាយហ្នឹងហ្នឹងមកលោកក្មួយបរៀនតិចមើលបរាំងដូចអមរិយអាដឌ្រូមកដឌ្រូអីគេដឌ្រូភាសាអីអ៊ីនវីដឌ្រូហ៎យូសូនដ្រូដ្រូនោះគេវាយយើងទ្រូដ្រូដ្រូបរាំងគេដាក់ទ្រូលើយើងដាក់អូទ្រូវាដាក់ទ្រូដាក់ដូចយើងដែរហ្នឹងប៉ិនចង់និយាយពីចរិតចៅនោះបាទមើលវាអាចគុំក្រងកូនតៃនឹងបានអត់នៅចុះចម្រុងគ្នាអត់ថូមីថូមីកាលមុនចៅនឹងឈ្មោះអាគីឥឡូវវាដោដាក់ថូមីចឹងទៅអាគីនឹងគេប្រែមកថាភ្លើងព្រះអាគីព្រះអាគីហ្នឹងហើយអាគីនោះភូមិនោះឆ្កែដែរដាក់ឈ្មោះយើងអើអ្នកខ្លះគេដាក់ទៅលើសัตว์គេហៅថាសណក់